េតុផលដែលព្រះយេស៊ូវយាងមកសុគត4ដើម្បីសម្រេចការរស់ពីសុគតឡើងវិញរបស់ទ្រង់សូមឲ្យព្រះនៃសេចក្តីសុខសាន្តដែលទ្រង់ប្រោសព្រះយេស៊ូវជាព្រះអម្ចាស់នៃយើងរាល់គ្នាឲ្យត្រឡប់ពីពួកស្លាប់មកវិញគឺជាអ្នកគង់វាដ៏ធំនៃវងឈាមទ្រង់ប្រោសឲ្យអ្នករាល់គ្នាបានគ្រប់លក្ខក្នុងការល្អគ្រប់ជំពូកដោយសារព្រះលិខិតនៃសញ្ញាដ៏នៅអកាលជានិច្ចប្រយោជន៍ឲ្យអ្នករាល់គ្នាបានធ្វើតាមបំណងព្រះហឫទ័យរបស់ទ្រង់ហេប្រឺជំពូក13ខ20ដល់21ការសុគតរបស់ព្រះគ្រីស្ទមិនមែនគ្រាន់តែកើតឡើងមុនការមានព្រះជន្មរស់ឡើងវិញរបស់ទ្រង់ប៉ុណ្ណោះទេប៉ុន្តែវាគឺជាតម្លៃដែលត្រូវទទួលការរស់ឡើងវិញនោះហេតុដូច្នេះហើយបានជាកាន់គម្ពីរហេប្រឺជំពូក13ខ21ចែងថាព្រះជាម្ចាស់បានប្រោសទ្រង់ឲ្យមានព្រះជន្មរស់ពីសុគតឡើងវិញដោយសារព្រះលោហិតនៃសញ្ញាដ៏នៅអស់កលជានិច្ចព្រះលោហិតនៃសញ្ញាគឺជាព្រះលោហិតរបស់ព្រះយេស៊ូវដូចដែលទ្រង់បានមានបន្ទូលរួចមកហើយថាត្បិតនេះជាឈាមខ្ញុំគឺជាឈាមនៃសញ្ញាថ្មីម៉ាថាយជំពូក26ខ28នៅពេលដែលព្រះគម្ពីរលើកឡើងពីព្រះលោហិតរបស់ព្រះយេស៊ូវនោះអ្នកនិពន្ធចង់សំដៅលើការសុគតរបស់ទ្រង់បើព្រះយេស៊ូវគ្រាន់តែបង្ហូរព្រះលោហិតរបស់ទ្រង់តែមិនបានសុគតនោះសេចក្តីសង្គ្រោះក៏មិនមានកើតឡើងដែរប៉ុន្តែព្រះលោហិតទ្រង់បានហូររហូតដល់ទ្រង់សុគតនេះសូមឲ្យឃើញថាការខ្ចាយលោហិតរបស់ទ្រង់មានសារៈសំខាន់បំផុតដូច្នេះតើការខ្ចាយព្រះលោហិតនិងការមានព្រះជន្មរស់ឡើងវិញរបស់ព្រះយេស៊ូវមានទំនាក់ទំនងនឹងគ្នាយ៉ាងដូចម្ដេចព្រះគម្ពីរចែងថាព្រះជាម្ចាស់បានប្រោសឲ្យព្រះយេស៊ូវមានព្រះជន្មរស់ឡើងវិញមិនមែនគ្រាន់តែក្រោយការខ្ចាយព្រះលោហិតរបស់ទ្រង់ប៉ុន្តែទ្រង់បានរស់ឡើងវិញតាមរយៈការខ្ចាយព្រះលិខិតរបស់ទ្រង់នេះមានន័យថាការសុគតរបស់ព្រះយេស៊ូវបានសម្រេចពេញលេញហើយគ្រប់លក្ខដូច្នេះហើយការមានព្រះជន្មរស់ឡើងវិញគឺជារង្វាន់និងជាការបង្ហាញពីភាពគ្មានទោសរបស់ព្រះគ្រីស្ទការរងទុក្ខនិងការសុគតរបស់ព្រះយេស៊ូវបានធ្វើឲ្យព្រះជាម្ចាស់ស្កប់ចិត្តហើយឈប់ខ្ញាល់តាមរយៈការរងទុក្ខរបស់ព្រះយេស៊ូវព្រះជាម្ចាស់បានដកបដដាសាដកបរិសុទ្ធលើអំពើបាបចេញទាំងស្រុងព្រះគ្រីស្ទបានស្ដាប់បង្គាប់ព្រះជាម្ចាស់យ៉ាងពេញលេញហើយទ្រង់ក៏បានបង់តម្លៃលើការអត់ទោសទាំងស្រុងដែរទ្រង់បានបង្ហាញឲ្យឃើញថាសេចក្តីសុចរិតរបស់ព្រះជាម្ចាស់គឺយុត្តិធម៌ត្រឹមត្រូវអ្វីដែលនៅសល់នោះគឺការទទួលស្គាល់ជាសាធារណៈពីព្រះជាម្ចាស់ថាអ្វីដែលព្រះយេស៊ូវបានធ្វើគឺបានបំពេញតាមតម្រូវការរបស់ព្រះជាម្ចាស់សពគ្រប់ដូច្នេះយើងដឹងថាព្រះជាម្ចាស់បានទទួលស្គាល់ព្រះយេស៊ូវជាសាធារណៈដោយសារទ្រង់បានប្រោសឲ្យព្រះយេស៊ូវមានព្រះជន្មរស់ពីសុគតឡើងវិញនៅពេលដែលព្រះគម្ពីរថ្លែងថាហើយបើព្រះគ្រីស្ទមិនបានរស់ឡើងវិញមែននោះជំនឿរបស់អ្នករាល់គ្នាឥតប្រយោជន៍សោះអ្នករាល់គ្នានៅជាប់ក្នុងអំពើបាបដដែលកូរិនថូសខ្សែទី1ជំពូក15ខ17ព្រះគម្ពីរសញ្ញាថ្មីកែសម្រួលឆ្នាំ2014ចំណុចសំខាន់នោះមិនមែនចង់មានន័យថាការរស់ឡើងវិញគឺជាតម្លៃសម្រាប់បង់ថ្លៃអំពើបាបរបស់យើងនោះទេតែការរស់ឡើងវិញបង្ហាញថាការសុគតរបស់ព្រះយេស៊ូវគឺជាការបង់ថ្លៃដ៏គ្រប់គ្រាន់សម្រាប់អ្វីៗទាំងអស់នោះហើយគឺជាអត្ថន័យនៃខគម្ពីរខាងលើប្រសិនបើព្រះយេស៊ូវមិនបានមានព្រះជន្មរស់ឡើងវិញទេនោះការសុគតរបស់ទ្រង់គឺជារឿងឥតប្រយោជន៍ហើយព្រះជាម្ចាស់
ក៏មិនទទួលស្គាល់ថាអំពើបាបដែលព្រះយេស៊ូវបានទទួលជំនួសយើងនោះបានធ្វើឲ្យយើងរួចពីបាបនោះឡើយដូច្នេះយើងក៏នៅជាមនុស្សមានបាបដដែលប៉ុន្តែតាមពិតព្រះគ្រីស្ទមានប្រជញ្ញៈរស់ពីស្លាប់ឡើងវិញដោយសារសេរីល្អនៃព្រះវរបិតាដែររ៉ូមជំពូក6ខ4ព្រះគម្ពីរសញ្ញាថ្មីកែសម្រួលឆ្នាំ2014ជាជំនះនៃការរងទុក្ខនឹងការសុគតរបស់ទ្រង់គឺជាភ័ស្តុតាងដ៏ត្រឹមត្រូវក្នុងព្រះនេត្រព្រះជាម្ចាស់ហើយប្រសិនបើយើងទុកចិត្តលើព្រះគ្រីស្ទនោះមានន័យថាយើងមិនមែននៅក្នុងអំពើបាបរបស់យើងទៀតទេត្បិតដោយសារព្រះលោហិតនៃសញ្ញាដ៏នៅអស់កលជានិច្ចបានជាព្រះជាម្ចាស់ប្រោសអ្នកគង់វាលដ៏ធំឲ្យមានព្រះជន្មរស់ឡើងវិញហើយឲ្យមានព្រះជន្មជាដរាបតទៅ